ចាសម្រាប់បងដែលស្អប់ការរងចាំចាមួយឈុតនេះគឺត្រូវដោយសារបងទិញភ្លាមបានភ្លាមសម្រាប់ឈុតនេះចាហើយគីឡូគឺជាប្រភេទត្រាក់ទ័រគីឡូធ្ងន់ហ្មងចាមកឲ្យធ្ងន់ហ្មងបើត្រាក់ទ័រម៉ាក Kubota ចាស៊េរី M59HDT ចាកម្លាំង59សេសចាគឺចេញមកមាំហាប់ស្អាតតែម្ដងចាគឺជាប្រភេទត្រាក់ទ័រខ្នាតធំបងអាចយកទៅប្រើជាលក្ខណៈផ្ទាល់ខ្លួនក៏បានបងយកទៅរកស៊ីក៏បានដែរចាប្រភេទនេះចាដោយសារជាប្រភេទត្រាក់ទ័រខ្នាតធំហើយមាំហើយសម្រាប់បងដែលត្រូវការខ្នាតនេះគឺបងអត់ចាំបាច់រងចាំទេចាគឺយើងមានជាដបូលមានជាកង់ថ្មីអីគឺថាមកស្អាតភ្លឹងជូនតែម្ដងចាបងអាចទិញភ្លាមបានភ្លាមចាអត់ចាំបាច់រងចាំក្នុងការរៀបចំទេសម្រាប់មួយគ្រឿងនេះចាបងដែលចង់បានត្រាក់ទ័រយកទៅប្រើជាប្រភេទត្រាក់ទ័រជប៉ុនម៉ាក Kubota ជប៉ុនហើយមាំបងអាចកំងមួយគ្រឿងនេះយកទៅប្រើបានចាហើយសម្រាប់ត្រាក់ទ័រខ្នាតធំចេះបើយើងភ្ជាប់ជាមួយនឹងឧបករណ៍កាត់ស្មៅក៏យើងត្រូវភ្ជាប់ជាមួយនឹងខ្នាតធំដូចគ្នាចាហើយសម្រាប់ឧបករណ៍កាត់ស្មៅធ្វើជីនេះគឺជាប្រភេទខ្នាតបងធំនៅក្នុងកន្លែងតែម្ដងចាដោយសារខ្នាតនេះគឺធំជាងគេបំផុតហើយចាគឺមានប្រវែងរហូតដល់2ម៉ែត្រចាហើយមានន័យថាបងកាត់ម្ដងគឺបានមុខកាត់រហូតដល់2ម៉ែត្រចាបងដែលមានចការធំចាកាត់ខាងមុខដុសខាងក្រោយកាត់ខាងក្រោយដុសខាងមុខអីអាចពិចារណាយកខ្នាតនេះយកទៅប្រើបានចាគឺមានបុគ្គលិក10ទៅ20នាក់គឺអត់ដូរជាមួយនឹងឧបករណ៍កាត់ស្មៅធ្វើជីនេះទេចាគឺនិយាយពីការងារវិញស្អាតលឿនរហ័សទាន់ចិត្តចាអត់ឲ្យបងពិបាកសាំចិត្តទេចាសម្រាប់បងដែលមានចការធំនិយាយរួមទៅសម្រាប់ឈុតនេះគឺយើងចាប់ឈុតហើយចាគឺជាពិសេសបងដែលជីកាត់តាមនេះចាគឺភាគច្រើនគឺគាត់មើលហ្មងដោយសារឈុតនេះគឺចេញមកស្អាតលះចាមាំទាំងអស់មិនថាជាត្រាក់ទ័រឬក៏ជាឧបករណ៍កាត់ស្មៅធ្វើជីទេគឺថាចេញមកស្អាតភ្លឹងតែម្ដងហើយសម្រាប់ឧបករណ៍កាត់ស្មៅធ្វើជីខ្នាត2ម៉ែត្រនេះវិញគឺបងមិនមែនអាចជាប់តែជាមួយនឹងម៉ាក Kubota ទេចាសម្រាប់បងដែលមានត្រាក់ទ័រធំហើយស្រេចគ្រប់ម៉ាកទាំងអស់ម៉ាក Ford ក៏បាន Belarus M60 ឬក៏ John Deere ចាគឺបងអាចកំងឧបករណ៍កាត់ស្មៅធ្វើជីខ្នាត2ម៉ែត្រនេះយកទៅប្រើប្រាស់បានចាគឺអត់ប្រកាន់ម៉ាកប្រកាន់សេរីទេឲ្យតែជាប្រភេទត្រាក់ទ័រដែលមានកម្លាំងចាប់ពី60សេសឡើងចានិយាយទៅសម្រាប់បងដែលជាម្ចាស់ចម្ការធំគឺបងមានឧបករណ៍កាត់ស្មៅធ្វើជីខ្នាតធំចេះគឺងាយស្រួលហ្មងចាគឺយើងការងារយើងគឺរលូនយើងអត់ពិបាកក្នុងការរកបុគ្គលិកមកកាត់ឬក៏យើងនៅតែធ្វើការងារកាត់ស្មៅនឹងចាមុខក្រោយនិយាយទៅរវល់តែការងារនឹងទេយើងអាចដកឃ្លីទៅធ្វើការងារអីផ្សេងបានចាគឺយើងមានមួយឈុតគឺស្រួលមែនតើចាចឹងបងដែលមានតម្រូវការបងអាចធ្វើការកំងជាឈុតជាមួយនឹងត្រាក់ទ័រ Kubota M59H នេះក៏បានបងកំងតែឧបករណ៍កាត់ស្មៅធ្វើជីក៏បានដែរចាសម្រាប់បងដែលមានត្រាក់ទ័រស្រាប់សម្រាប់បងដែលចង់មកមើលទំនិញផ្ទាល់ទីតាំងរបស់តុងមីងលីគឺមានអាស័យដ្ឋាននៅតាមបណ្ដោយផ្លូវជាតិលេខ 6A នៅជាស្ពានទី5